រឿងបាក់អន្ធើយឥឡូវអត់ចោលចឹងអន្ធើយអឺកុយក្នុងកថោហើយ6ខែនឹង6ខែហើយមកប៉ាដាក់ខ្លួនអុយតោមចឹងចាប់សំចេះអង្គុយទេចេះអង្គុយតែក្នុងកថោទេកោក្នុងណែណែណែអន្ធើយអឺ